គ្រប់គ្នាហៅខ្ញុំទៅជាងតាទាំងដែលគ្រប់គ្នាមិនបានដឹងថាខ្ញុំបានជួបបញ្ហាអ្វីខ្លះនិងរឿងឈឺចាប់បែបណានៅក្នុងជីវិតមួយនេះវាពិបាកនឹងឲ្យអ្នកទទួលយកវាពិបាកនឹងឲ្យអ្នកយករាល់រឿងទាំងអស់នេះនិងពាក្យឈឺចាប់ទាំងនេះវាជារឿងនៅក្នុងចិត្តរបស់ខ្ញុំរាល់កំហុសទាំងអស់ខ្ញុំទទួលយកវាព្រោះថាខ្ញុំជាអ្នកសម្រេចចិត្តរឿងវាខ្ញុំមានគំរូអាក្រក់ឲ្យនឹងប្រវត្តិឲ្យអ្នកស្ដាប់ហើយចេញពីបេះដូងដែលលេជារឿងសម្ងាត់ឥឡូវប្រាប់ឲ្យអ្នកស្ដាប់វាលេជារឿងសម្ងាត់ហើយឥឡូវស្ងាត់បើចង់ស្ដាប់សំបើចិត្តមកស្ដាប់ខ្ញុំលើកឧទាហរណ៍មួយខ្ញុំធ្លាប់ជាន់អំបែងកែវតែមានអ្នកដែលមិនជាន់ទេអ្នកណាមួយថាមិនធ្លាប់បើសិនជាអត់ពីបានិយាយដែរនិយាយវាឲ្យខ្លីសរុបវាឲ្យស្រួលបើថាអ្នកមិនជួគឺអ្នកមិនជឿទេមែនទេកុំទាន់លងប្រយ័ត្នលក់ប្រយ័ត្នឆ្លក់បើថាអ្នកមិនភ្លក់គឺអ្នកមិនស្គាល់ជាត្រូវដែរខ្ញុំពាក់អាវសខ្ញុំបដូរមកអាវដៃខ្លីខ្ញុំពាក់អាវយឺតចង់ប្រាប់ថាពេញវ័យពេញវ័យគេបាញ់ស្អី13ថាខ្លួន20ហ្នឹងដើរទៅតឹងទឹះគ្មានរឿងងឹតចឹងមុនមកដល់ទីនេះខ្ញុំឡប់នៅទីនោះខ្ញុំទាត់គេដូចបាល់ហើយខ្ញុំដើរដូចបើកសាច់ពួកម៉ាក់ទាំងអស់សុទ្ធតែស្មោះសុទ្ធតែបដូរផ្ដាច់រាប់គ្នាជាសាច់ចៃមិនដាច់កាច់មិនប៉ះឥឡូវក៏នៅតែរាប់ប៉ុន្តែមិនជាប់ដូចពីក្មេងមិនមានពេលទំនេរផឹកទឹកតែមើលប្រចាំសម្រាប់ខ្ញុំឈ្មោះផាឈ្មោះរិទ្ធឈ្មោះរងប្លក់ខ្ញុំវិញអារ៉ូស្ជាងគេគឺអារ៉ាបាយអាខូចខ្លាំងជាងគេល្អខ្លាំងជាងគេគឺជាអារ៉ាបាយរឿងវែងឆ្ងាយពិបាកស្រាយរឿងវែងឆ្ងាយប្រាប់ដល់ស្អែកក៏មិនទាន់ចប់ឡើយកុំភ្លើងជាប់ក្បាល5ម៉ោង one night ប្រាប់ខ្លួនឯងថា tomorrow die ខ្លាចទៀតដល់ស្លាប់ they my life for die សេរីភាព wild like the dragonfly nobody want you nobody miss you nobody love you I don't cry when I miss nobody រឿងវែងឆ្ងាយពិបាកស្រាយរឿងវែងឆ្ងាយប្រាប់ដល់ស្អែកក៏មិនទាន់ចប់ឡើយពីតូចមកដល់ធំមានអ្វីដែលថាមិនធ្លាប់សម្បូរទៅដោយអ្នកសពប៉ុន្តែខ្ញុំចូលចិត្តបញ្ចប់គ្រប់គ្នាគេថែមឈ្មោះខ្ញុំថាអាក្រក់ខូចជាទម្លាប់គេជូនពរចង់ឲ្យជាប់បើតាមចិត្តដែលខឹងបើរាប់ចំនួនអ្នកស្អប់ប្រហែលជាមានអ្នកស្លាប់ច្រើនប៉ុន្តែខ្ជិលនឹងកត់មិនដោយតាមបេះដូងតាមអារម្មណ៍តាមតែមាត់ក៏មានកែវិការព្រោះឥឡូវខ្ញុំគ្មានអ្នកខាត់ទេកុំទាន់ជឿខ្ញុំពេកកុំជ្រៅទៅខ្លាំងពេកអ្នកស្ដាប់បទខ្ញុំម្ដងមិនយល់ទេរឿងវែងឆ្ងាយពិបាកស្រាយរឿងវែងឆ្ងាយប្រាប់ដល់ស្អែកក៏មិនទាន់ចប់ឡើយរឿងវែងឆ្ងាយពិបាកស្រាយរឿងវែងឆ្ងាយប្រាប់ដល់ស្អែកក៏មិនទាន់ចប់។